ារណសេ32អភិវឌ្ឍមាតុភូមិកម្ពុជាពីឆ្នាំ1978ពីឆ្នាំ2014នៅសាលាខេត្តកំពង់ឆ្នាំងថ្ងៃទី1ខែធ្នូឆ្នាំ2014មានប្រារព្ធមេតិញអបអសាទររំលឹកខួបអនុស្សាវរីយ៍លើកទី63ទីវាលកម្មរណសេសាមគ្គីអភិវឌ្ឍមាតុភូមិកម្ពុជាពីឆ្នាំ1878ឯកឧត្តមជួចន្ទឿនប្រធានគណៈកម្មការរណសេសាមគ្គីអភិវឌ្ឍមាតុភូមិខេត្តកំពង់ឆ្នាំងដោយមានការចូលរួមពីឯកឧត្តមនិងលោកជំទាវសមាជិករណសេខេត្តមន្ត្រីរាជការមន្ត្រីអង្គភាពប្រជុំខេត្តកងកម្លាំងប្រដាប់អាវុធកាយរិទ្ធនិស្សិតបញ្ញវន្តសាសនិកឥស្លាមព្រះសង្ឃនិងប្រជាពលរដ្ឋចូលរួមចំនួន540នាក់ផងដែរឯកឧត្តមជួចន្ទឿនបានថ្លែងសន្និរកថាសម្តេចអគ្គមហាពញាចក្រីហេងសំរិនប្រធានក្រុមប្រឹក្សាជាតិរណសេអភិវឌ្ឍមាតុភូមិកម្ពុជាបានគូបញ្ជាក់ថារណសេថ្ងៃទី2ធ្នូគឺជាប្រវត្តិសាស្ត្រចរិតជាប់ក្នុងបេះដូងប្រជាពលរដ្ឋខ្មែរមាន2ធ្នូទើបមាន7មករាមានថ្ងៃ7មករាទើបមានអ្វីៗដូចថ្ងៃនេះថ្ងៃ2ធ្នូជាថ្ងៃបង្កើតកងទ័ពរណសេសង្គ្រោះជាតិកម្ពុជាបានវាយរំដោះទឹកដីជីវិតប្រជាជនកម្ពុជានៅរបបប្រល័យពូជសាសន៍ប៉ុលពតយើងទាំងអស់គ្នាចាត់ទុកថ្ងៃ2ធ្នូជាព្រឹត្តិការណ៍ជាតិមួយដ៏សំខាន់បំផុតចំពោះបុព្វហេតុនៃការរស់រានមានជីវិតឡើងវិញរបស់មាតុភូមិនិងប្រជាពលរដ្ឋកម្ពុជាផងដែររណសេ2ធ្នូមិនត្រឹមតែសង្គ្រោះយើងទាំងគ្នារួចផុតពីគ្រោះមហន្តរាយនៃរបបប្រល័យពូជសាសន៍ប៉ុលពតប៉ុណ្ណោះទេរណសេ2ធ្នូនឹងបានជួយស្ដារកសាងនិងអភិវឌ្ឍមាតុភូមិបានរីកចម្រើនលើគ្រប់វិស័យទាំងប្រពុតទាំងផ្នែកពុទ្ធចក្រនិងអាណាចក្រទូទាំងប្រទេសផងដែររណសេសាមគ្គីសង្គ្រោះជាតិ2ធ្នូ1978បច្ចុប្បន្នត្រូវដូរឈ្មោះជាមុខជារណសេសាមគ្គីអភិវឌ្ឍមាតុភូមិកម្ពុជាដែលជាអង្គការចាត់តាំងមួយឈានមុខរបស់គណៈបកប្រជាជនបដិសន្ធិឡើងនៅក្នុងតំបន់រំដោះក្នុងភូមិជើងខ្លួចឃុំ2ធ្នូខេត្តក្រចេះដើម្បីរួមជាមួយនឹងប្រជាជនផ្ដួលរលំរបបកម្ពុជាប្រជាធិបតេយ្យរហូតទទួលជ័យជំនះនាថ្ងៃទី7ខែមករាឆ្នាំ1979ទទួលបានមកវិញនៅសន្ធិសេរីភាពនិងមានឱកាសស្ដារឡើងវិញនៅហេដ្ឋារចនាសម្ព័ន្ធរបបមាតុភូមិកម្ពុជាប្រជាជនកម្ពុជាសុទ្ធតែយល់ច្បាស់ថាបើគ្មានថ្ងៃកំណើតរណសេរី2ធ្នូនិងជ័យជំនះថ្ងៃទី7មករាទេយើងក៏គ្មានអ្វីៗដូចថ្ងៃនេះដែរនេះគឺសច្ចៈធម៌នៃប្រវត្តិសាស្ត្រក្រោមការដឹកនាំរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាធិបតេយ្យកម្ពុជាបានដាក់ចេញនូវនយោបាយឈ្នះឈ្នះទទួលបានជោគជ័យបានបង្រួមជាតិខ្មែរមួយឡើងវិញធ្វើឲ្យប្រទេសកម្ពុជាមានសុខសន្តិភាពស្ថិរភាពនយោបាយនិងសន្តិភាពក្នុងសង្គមបានល្អប្រសើរធ្វើឲ្យមានការអភិវឌ្ឍលើគ្រប់វិស័យគួរឲ្យមានមោទនភាពអំណាចផលខាងនយោបាយនេះបានរក្សានៅស្ថិរភាពម៉ាក្រូសេដ្ឋកិច្ចដែលត្រូវទ្រង់នឹងការរីកចម្រើននៃវិស័យកសិកម្មឧស្សាហកម្មទេសចរសំឡងនិងរក្សាបាននូវអត្រាកំណើន 7.5% នៅក្នុងឆ្នាំ2014នេះតាមការព្យាករណ៍របស់រដ្ឋាភិបាលសេដ្ឋកិច្ចជាតិរំពឹងថានឹងមានអត្រាកំណើន 7.6% ទន្ទឹមនឹងនេះដែរប្រមុខរដ្ឋាភិបាលបានយកចិត្តទុកដាក់លុបបំបាត់នូវស្នាមបែកបាក់ដែលនៅក្នុងសង្គមជាតិធ្វើឲ្យភ្លុំមហាសាមគ្គីកាន់តែជាតិរឹងមាំឡើងដើម្បីរួមគ្នាដឹកនាំនិងកសាងប្រទេសឲ្យបានរីកចម្រើនពីមួយថ្ងៃទៅមួយថ្ងៃដើម្បីជាសក្ខីភាពនៃការដឹងគុណរបស់បុព្វបុរសបុព្វការីជនរណសេសាមអភិវឌ្ឍមាតុភូមិកម្ពុជាតំណាងឲ្យសមាជិកអង្គមេតេងទាំងមូលបានបដិញ្ញាថាលើកកម្ពស់ស្មារតីថែរក្សាសាមគ្គីភាពផ្ទៃក្នុងប្រកាន់ភ្ជាប់នៅប្រពៃណីស្នេហាជាតិភ្ជាប់ជាមួយទៅនឹងប្រជាជនបំរើប្រជាជនឲ្យអស់កម្លាំងកាយចិត្តដើម្បីអនុវត្តឲ្យបាននូវជោគជ័យនិងទិសដៅរបស់ថ្នាក់ដឹកនាំដើម្បីរួមចំណែកក្នុងការកាត់បន្ថយភាពក្រីក្ររបស់ប្រជាពលរដ្ឋយើងរួមសាមគ្គីគ្នាដើម្បីបញ្ចូលដល់ប្រជាពលរដ្ឋចំនួនក្រោយឲ្យយល់និងចងចាំជានិច្ចនៅគុណបំណាច់ថ្ងៃ2ធ្នូថ្ងៃជ័យជំនះ7មករាដែលជាកំណត់ទី2របស់យើងទាំងអស់គ្នាបានឃើញនឹងពន្លឺថ្ងៃដូចពេលនេះចូលរួមចំណែកយ៉ាងសកម្មជាមួយនៅរដ្ឋាភិបាលដើម្បីអនុវត្តនិងជោគជ័យនៅកម្មវិធីនយោបាយនិងយុទ្ធសាស្ត្រចតកោនដំណាក់កាលទី3ឲ្យបានជោគជ័យកត្តាសំខាន់គឺកាត់បន្ថយភាពក្រីក្ររបស់ប្រជាជនកម្ពុជាយើងបាទទស្សនិកជនជាទីមេត្រីបាទនេះតកតងទៅនឹងព័ត៌មានខេត្តកំពង់ឆ្នាំងគឺខេត្តកំពង់ឆ្នាំងបាទប្ររពអង្គមេតេញខូបអនុសាវរីយ៍លើកទី36ទិវាកំណើតរណសេសាមគ្គីអភិវឌ្ឍមាតុភូមិកម្ពុជា2ធ្នូ1978 2ធ្នូឆ្នាំ2014ចាទស្សនិកជនជាទីមេត្រី